ជម្រាបសួរជាថ្មីបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាផងដែរថ្ងៃនេះគឺសូមណែនាំបងប្អូនឲ្យស្គាល់នៅរុក្ខឱសថមួយប្រភេទទៀតគឺកុមារពេជ្រហ្នឹងហើយឬក៏អ្នកខ្លះគេហៅថាពេជ្រកុមារអញ្ចឹងទៅណាទៅតាមតំបន់គេហៅប្រច្រាស់គ្នាអញ្ចឹងទៅអ្នកខ្លះហៅកុមារពេជ្រអ្នកខ្លះហៅពេជ្រកុមារប៉ុន្តែកុមារពេជ្រនេះមិនមែនជាកុមារពេជ្រជាប្រភេទមើមកុមារពេជ្រនោះទេគឺជាប្រភេទដើមណាគឺជាប្រភេទដើមឈើហើយភាគច្រើនយើងស្គាល់តែមើមកមាពេជ្រអាធំធំមើមធំហើយជាប្រភេទជាវួរតោងដើមឈើគេហ្នឹងឡើងទៅហ្នឹងប៉ុន្តែថ្ងៃនេះគឺរុក្ខឱសថមួយប្រភេទនេះគេហៅថាកមាពេជ្រឬក៏ពេជ្រកមាគឺជាប្រភេទដើមណាហ្នឹងហើយពេជ្រកមាឬកមាពេជ្រនេះគឺជារុក្ខជាតិប្រភេទដើមតូចដុះជាគុំជាគុំដែលយើងហៅថាគុំប្រព្រឹកហ្នឹងហើយមានកម្ពស់ពី1ម៉ែត្រទៅ2ម៉ែត្រដើមរបស់វាមានរោមគ្របដណ្ដប់ក្នុងដើមស្លឹកផ្លែមានជួរដូចជាទឹកដោះអញ្ចឹងណាគ្រប់ទីកន្លែងក្នុងដើមរបស់វានិងស្លឹករបស់វាផ្លែរបស់វាគឺមានជួរដូចទឹកដោះអញ្ចឹងស្លឹករបស់វាគឺភាគច្រើនឆែកណាឆែកជា3ណាជា3ហើយមានរោមគ្របដណ្ដប់អញ្ចឹងទៅហើយគែមស្លឹករបស់វាមានធ្មេញដូចរណាអញ្ចឹងផ្លែរបស់វាគឺមូលស្រដៀងនឹងផ្លែល្វាប៉ុន្តែទំហំប៉ុនម្រាមដៃទេណាតែគ្មានតោងទេហ្នឹងហើយគឺវាដោះជាប់នឹងដើមរបស់វាណាអត់មានតោងទេណាអត់មានចេញតោងហើយបានចេញផ្លែទេអត់ទេគឺផ្លែរបស់វាជាប់នឹងដើមរបស់វាអត់មានតោងឯបេះមកគឺប៉ាត់ប៉ាត់ប៉ាត់ដូចស្អីគេចេះអីដែលអត់តោងរនឹងឃើញដូចជាស្អីចេះដែលអត់តោងដូចផ្លែតដិតខ្មៅខ្មៅហ្នឹងក៏អត់តោងដែរណាដោះចេញពីជាប់នឹងវួរដែរអាតដិតហ្នឹងណាហ្នឹងហើយស្រដៀងគ្នាចឹងឯងណាបន្តមកទៀតកន្លែងដែលវាដោះគឺវាដោះនៅតាមដីសើមនិងតំបន់ភ្នំរសជាតិរបស់វាគឺជាប់ផងផ្អែមផងល្វីងផងណាចូលគ្នាជាត់ផ្អែមល្វីងហ្នឹងហើយបីរសជាតិដើមរបស់វាយើងយកមកធ្វើជាថ្នាំជក់ដើម្បីព្យាបាលជំងឺច្រមុះអ្នកដែលកើតរោគច្រមុះឫសរបស់វាជាត់ក្រអូព្យាបាលពឹសណាពោះបោសក្តៅថ្លើមខ្សោយបេះដូងខ្សោយបណ្ដិញខ្យល់ក្នុងពោះវៀនជំនួយបេះដូងលើកម្លាំងព្យាបាលក្តៅរលាកផ្សេងផ្សេងផ្លែរបស់វាព្យាបាលបោសនិងក្តៅកម្រិតនៃការប្រើគឺពី10ទៅ20ក្រាមក្នុងមួយថ្ងៃណាហ្នឹងហើយនេះកុមារពេជ្រដើមណាហ្នឹងហើយនេះផ្លែរបស់វាហ្នឹងដោយសារតែចិត្តអស់ថ្មអញ្ចឹងហើយបខំឲ្យហើយតែម្ដងទៅចាប់ប្រមណាគឺអស់ប៉ុណ្្នឹងណានេះផ្លែរបស់វាណាហ្នឹងហើយនេះស្លឹករបស់វាគេហៅថាពេជ្រកុមារឬក៏កមាពេជ្រជាងទៅណាមិនមែនជាមើមកមាពេជ្រទេណាហ្នឹងហើយអុយអូយសម្លុយភ្លើងខំហ្នឹងហើយមានតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលាអស់ថ្មហើយជួបគ្នាក្នុងវីដេអូក្រោយបាយបាយ